มียนตรงกงจีมุยขยมมันควังเอาขยมสมราเลสมาคิวใจตรงเยี่ยงจีมุยขยมกบายหมดตึกเลี้ยงจุ่มเรียกยมเอาไว้บ้านสะอาดตรงสตาโปรเลิกยมเอาไว้บ้านจีเตียงสรงตรงจีกงวิลยมจีเปรียดกดโกงในขนองเปรียอ้องยมบ้านสกสารตรงจีกงวิลยมជាព្រះដែលព្យាបាលព្រះអង្គទ្រង់មើលថែរក្សាខ្ញុំព្រះអង្គរៀបចំជុំលៀងឲ្យខ្ញុំចំពីមុខពេចាមិត្តខ្ញុំទាំងចាប្រេងតាំងលើទូលបងគោបំពេញពេងខ្ញុំមកឲ្យបានហូរហៀត្រង់ស្ដាប់ព្រលឹងខ្ញុំឲ្យបានជាទេជាគង្វាលខ្ញុំជាព្រះដែលគត់គង់នៅក្នុងព្រះអង្គខ្ញុំបានសុខសាន្តទុំជាគង្វាលខ្ញុំជាព្រះដែលជាបានព្រះអង្គទ្រង់មើលថែរក្សាខ្ញុំព្រះអង្គទ្រង់មើលថែរក្សាខ្ញុំទោះបីខ្ញុំត្រូវតែឆ្លងកាត់ស្រមោលនៃក្តីស្លាប់ខ្ញុំមិនខ្លាចព្រោះខ្ញុំដឹងថាព្រះអង្គគង់ជាមួយទោះបីខ្ញុំត្រូវតែឆ្លងកាត់ស្រមោលនៃក្តីស្លាប់ខ្ញុំមិនខ្លាចព្រោះខ្ញុំដឹងថាទ្រង់ស្ដាប់ព្រលឹងខ្ញុំឲ្យបានជាទៀងស្រងទ្រង់ស្ដាប់ព្រលឹងខ្ញុំឲ្យបានជាទៀងស្រងទ្រង់ជាគង្វាលខ្ញុំជាព្រះដែលគត់គង់នៅក្នុងព្រះអង្គខ្ញុំបានសុខសាន្តទ្រង់ជាគង្វាលខ្ញុំជាព្រះដែលព្យាបាលព្រះអង្គទ្រង់មើលថែរក្សាខ្ញុំទ្រង់ជាគង្វាលខ្ញុំជាព្រះដែលគត់គង់ជាគង្វាលខ្ញុំជាព្រះដែលជាបានព្រះអង្គទ្រង់មើលថែរក្សាខ្ញុំខ្ញុំដឹងច្បាស់ថាក្តីមេត្តាទ្រង់នឹងដេញតាមខ្ញុំអស់មួយជីវិតដរាបណាខ្ញុំនៅមានជីវិតខ្ញុំនឹងវិលមកដំណើរព្រះI'm not afraid to die.
ញ៉ាំអីមិញតប៉ែគាត់ថតឲ្យគាត់ញ៉ាំតប៉ែដូចអត់អីគាត់គាត់គ្រាន់តែចង់កផ្លែតែមិញនឹងអត់បានកផ្លែទេអញ្ចឹងណាតប៉ែខ្ញុំធ្វើផ្ទាល់ដៃចេចេបាទជម្រាបសួរទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយនៅថ្ងៃនេះខ្ញុំមានសារមួយដែលខ្ញុំចង់ចែករំលែកពីជំរៅដួងចិត្តរបស់ខ្ញុំទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាហើយខ្ញុំក៏ជឿជាក់ថានេះជាសារដ៏សំខាន់របស់ព្រះជាម្ចាស់ដែលព្រះអង្គបានប្រាប់យើងនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គដែរសារដែលខ្ញុំចង់ចែករំលែកជាមួយលោកអ្នកបងប្អូនទាំងអស់គ្នានោះគឺអត់កំបាំងនៃក្រុមគ្រួសារកិច្ចការមួយនេះគឺព្រះជាម្ចាស់ជាអ្នកដែលរៀបចំឡើងព្រះអង្គជាអ្នកដែលបង្កើតមនុស្សឲ្យមានជាបុរសហើយឲ្យមានជាស្ត្រីហើយព្រះអង្គបានផ្ដល់ពរបុរសឲ្យស្ត្រីរួមរស់ជាមួយគ្នាបង្កើតកូនចៅហើយទទួលការគ្រប់គ្រងទទួលសិទ្ធិអំណាចពីព្រះអង្គធ្វើជាតំណាងរបស់ព្រះអង្គរស់នៅលើផែនដីនេះហើយខ្ញុំជឿជាក់ថាគម្រោងផែនការរបស់ព្រះជាម្ចាស់សម្រាប់មនុស្សលោកនៅពេលបច្ចុប្បន្ននេះក៏នៅដូចគ្នាដែរគឺព្រះអង្គក៏បង្ហាត្រីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំរួមរស់ជាលក្ខណៈក្រុមគ្រួសារហើយរស់នៅជាតំណាងរបស់ព្រះអង្គអេមែនហើយបង្កើតកូនចៅហើយធ្វើជាគំរូល្អទៅដល់កូនចៅពីមួយជំនាន់ទៅមួយជំនាន់ទៀតយើងកសាងក្រុមគ្រួសារដែលរឹងមាំហើយទន្ទឹមគ្នានេះផងដែរក្រុមជំនុំជីវិតថ្មីក៏ចង់ចូលរួមចំណែកដើម្បីចូលរួមជួយកសាងអាពាហ៍ពិពាហ៍ដែលមានសុខភាពល្អអាពាហ៍ពិពាហ៍ដែលមានអំណរសប្បាយផងដែរចា៎ហើយយើងក៏ចង់ឃើញក្រុមគ្រួសារនៅក្នុងក្រុមជំនុំជីវិតថ្មីរបស់យើងមានលក្ខណៈជាក្រុមគ្រួសារដែលរស់នៅស្របតាមព្រះហឫទ័យរបស់ព្រះជាក្រុមគ្រួសារដែលស្រឡាញ់គ្នាទៅវិញទៅមកជាក្រុមគ្រួសារដែលលះបង់ចំពោះគ្នាទៅវិញទៅមកជាក្រុមគ្រួសារដែលយល់អធ្យាស្រ័យនិងស្គាល់អំពីជំរៅដួងចិត្តគ្នាជាក្រុមគ្រួសារដែលមើលថែបីបាច់ចិញ្ចឹមកូនមានថារស់នៅជាជំរកគឺជាមលុកសម្រាប់កូនចៅជំនាន់ក្រោយដែលគាត់កើតមកគាត់មានអារម្មណ៍ថាកក់ក្ដៅគាត់ទទួលបានភាពកក់ក្ដៅពីឪពុកម្ដាយហើយការដែលឪពុកម្ដាយរស់នៅជុំគ្នាមានភាពសប្បាយរីករាយជាមួយគ្នាហើយរួមសុខរួមទុក្ខជាមួយគ្នាផងដែរហើយខ្ញុំជឿជាក់ថាអ្វីដែលក្រុមជំនុំកំពុងតែរៀបចំនៅពេលនេះគឺរៀបចំដើម្បីលោកអ្នកបងប្អូនទាំងអស់គ្នាសូមព្រះជាម្ចាស់ប្រទានពរជំរាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាបាទលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំពីអ្នកប្រពន្ធខ្ញុំយើងរៀបការអស់រយៈពេល20ឆ្នាំហើយខ្ញុំមើលឃើញថាទំនាក់ទំនងល្អនៅក្នុងអាពាហ៍ពិពាហ៍សំខាន់សម្រាប់កូនកូនយើងនៅពេលដែលកូនកូនរបស់យើងមើលឃើញថាយើងស្រឡាញ់គ្នាជាប្តីប្រពន្ធនាំយកសេចក្តីសុខដល់ពួកគាត់កាលណាគាត់មានសេចក្តីសុខគាត់មានទំនុកចិត្តនៅក្នុងជីវិតរបស់គាត់កាលណាគាត់មានទំនុកចិត្តគាត់ជាមនុស្សដែលអាចធ្វើអ្វីជាច្រើនបន្តទៅទៀតនៅក្នុងជំនាន់ក្រោយៗទៀតយ៉ាងដូច្នេះហើយនៅក្នុងក្រុមជំនុំជីវិតថ្មីលោកអ្នកមកនៅឆ្នាំនេះគឺយើងផ្ដោតអារម្មណ៍ទៅលើជីវិតអាពាហ៍ពិពាហ៍ដូច្នេះខ្ញុំសូមអញ្ជើញលោកអ្នកបងប្អូនទាំងអស់ដែលរៀបការនៅក្នុងក្រុមជំនុំជីវិតថ្មីលោកអ្នកបងឆ្នាំនេះសូមចូលរួមចំណែកចូលរួមក្រុមកោសិកាអាពាហ៍ពិពាហ៍នៅក្នុងពន្ធកិច្ចអាពាហ៍ពិពាហ៍ដើម្បីរីកចម្រើនទាំងអស់គ្នាក្នុងជីវិតអាពាហ៍ពិពាហ៍ខ្ញុំជឿថាលោកអ្នកបងប្អូននឹងនាំព្រះពរមួយដល់ធំមែនទែនដល់ក្រុមគ្រួសាររបស់លោកអ្នកបងប្អូនទាំងអស់គ្នាតាមរយៈអាពាហ៍ពិពាហ៍ដែលមានសុភមង្គលដែលមកពីព្រះជាអង្គម្ចាស់សូមព្រះជាអង្គម្ចាស់ប្រទានពរទាំងអស់គ្នាអរគុណច្រើនបាទសូមគោរពជំរាបសួរក្រុមជំនុំជីវិតថ្មីទាំងអស់គ្នាយើងពិតជាសប្បាយចិត្តដែលមានលោកអ្នកបងប្អូនចូលរួមជាមួយយើងនៅថ្ងៃនេះយើងដឹងថាយើងអាចជួបជុំគ្នាបានប៉ុន្តែយើងដឹងថាវិញ្ញាណរបស់យើងជិតស្និទ្ធជាមួយគ្នាដែលថាយើងមានឱកាសថ្វាយបង្គំព្រះអង្គជាមួយគ្នានៅថ្ងៃនេះតោះយើងសរសើរដល់ការព្រះអង្គជាមួយគ្នាចូលទៅក្នុងប្រវត្តិមានព្រះអង្គជាមួយគ្នានៅថ្ងៃនេះ Hallelujah បានយកឈ្នះហើយគឺទ្រង់បានយកឈ្នះហើយយើងមិនចាំបាច់ភ័យខ្លាច
ยืงนั่งมันรุนลายแพร่กรีกุ้งตีนีรุงโตตัวบนตุ้มเนียงบางเพียบอามารุงบ้านโยชเชียรุงบ้านโยชเชียยืงมันจำบันไม่คลายยืงนั่งมันรุนลายแพร่กรีกุ้งตีนีน้องนั่งรู้ขยมมันสลับลายจิสตาการู้ลาวิ่งในแพร่กรีดูในน้องขยมขยมมีนเซไรน้องมีแพร่กรีแพร่โปรยุดจุดตัวยืนรุ่งกุ้งในข้างเงินรุ่งบ้านยอดเชียร์หายยืมมันจำไปไม่ไหวยืมนั่งมันร้อนลายเรียกรีตรงปีนี้ตรงตัวตัวบางตัวเตียงบางเพียบอามาตรงบ้านโยชเนียหายตรงบ้านโยชเนียหายยืมมันจำไปไม่ไหวยืมนั่งมันร้อนลายเรียกรีตรงปีนี้ยืมนั่งรู้มันสลับลายจิตตาการู้ลาวิ่งในแพร่กรีรู้ในน้องยอมยอมเปลี่ยนสีไรน้องเนียแพร่กรีชมนั่งรู้ชมมันสลับลายชมนั่งรอกาหายลืมตรงหัวเกะเกินตรงเอาชมบ้านชีพน้องเนี่ยเปรียบรีเอเมนบทที่ดาวพร้อมยืนประกาศดาวจุ่มเนื้อยังร่วงได้ดาวจุ่มเนื้อมาแม่ดาวไว้ได้ยังเมื่อเคยโนลายเปรียบรอยุดจุ่มนุยยืนรุ่นจานใจเพียงโนเงินเชียบปุ่นลือในแปรรีได้มันนายลงเกลอยน้องแปรเนียแปรเยซูสันตรบาปาราเจยหายยืนใส่ไอ้ลือใส่ไอ้ลือเปรียบรอยุดจุ่มนุยยืนรุ่นจานใจเพียงโนเงินเชียบปุ่นลือในแปรรีได้มันนายลงเกลอยน้องแปรเนียแปรเยซูสันตรบาปาราเจยหายยืนนั้นใส่อ้อยลืมใส่อ้อยลืมแปรโปรยยุดจุ่มนัวยืนรุ่นจานใจเพียงโง่เงินเชียร์คนลือแปรรีแต่มันนายรุ่งเกลับน้องแปรเนียแปรเยซูสันเตรียมปาปาราเจยหายยืนนั้นใส่อ้อยลืมใส่อ้อยลืมชมนั้นรู้ชมมันสลับลอยชิสตาการู้วิ่งในแปรกรีดูในน้องยอมน้องมีนเซไรน้องเนียแปรกรีชมนั้นรู้ชมมันสลับลายจิตตาการู้วิ่งในแปรกรีดูในน้องยอมน้องมีนฮาเลลูยาจึงอ้อประคุมรองจึงอ้อประคุมรองฮาเลลูยาพระเยซูยังอ้อประคุมรองร้องตู้บังคุมมาเนี่ยมาเนี่ยอ้อประคุมรองจะพระองค์มีประชุมในขนมยืนព្រះវត្តមានរបស់ព្រះអង្គគង់នៅក្នុងយើងព្រះវិញ្ញាណរបស់ព្រះអង្គគង់នៅក្នុងយើងហាឡេលូយ៉ា
รสาทโลเปียมกดบอนลาไอ้เลือเปียมกดเสรีเปรียสองครูนได้เลี้ยงจึงเอาเยื่อไอ้เลือยึงสมกราบว่าได้เปียพิมอามาหนึ่งบาไอ้เลยปิ่งดอยเจสดาสิ่งใดสร้อยลายจางเจลือทาไอ้เลยโลกาบาจุงแน่กรุงปีสอสาถวายเตอแปรกรีนิมโตรนิมโตรมีนใจจุงแน่กรุงปีสอสาถวายเตอแปรกรีมีนทีมสงสารสิ่งใดไทยคลานโรลีต้องหาจงกราวตรงลึกเจอชาไอ้เลยรู้นึกน้องชมนิ่มร้องนิ่มร้องมีนใจจุงแน่กรุงปีสอสาวายเตอแปรกรีนิ่งร้องนิ่งร้องมีนใจจุงแน่กรุงปีสอสาวายเตอแปรกรีนิ่งร้องนิ่งร้องมีนใจจุงจนต้องโยม
ใจใบไงแปรซ้ำแปรอ้อนแรงกุ้งตีนูแปรยืนเชียร์สถานมาจีแปรยืนเชียร์สถานมาจีเพราะการพิเชยจมเนี่ยแปรอ้อมยังนั่งรู้ก็ยังนั่งรู้
พร้อมกับพี่เชยจงและแปรออกจงนึกรู้จงนึกรู้พร้อมกับพี่เชยจงและแปรออกจงนึกรู้จงนึกรู้พร้อมกับพี่เชยจงและแปรออกจงนึกรู้จงนึกรู้พร้อมกับพี่เชยจงและแปรออกจงนึกรู้จงนึกรู้พร้อมกับพี่ชัยจงเนี่ยแปรออกจงนึกรู้จงนึกรู้พร้อมกับพี่ชัยจงเนี่ยแปรออกจงนึกรู้จงนึกรู้พร้อมกับพี่ชัยจงเนี่ยแปรออกจงนึกรู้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 พร้อมกับพี่ชัยจงจงนึกรู้พร้อมกับพี่ชัยจงแน่แปรออกพี่ใจจมเนี่ยเปรียวนึงรู้พี่นึงรู้เพราะกับพี่ใจจมเนี่ยเปรียวนึงรู้พี่นึงรู้เพราะกับพี่ใจจมเนี่ยเปรียวพี่นึงรู้พี่นึงรู้เพราะกับพี่ใจจมเนี่ยเปรียวพี่นึงรู้พี่นึงรู้พี่ใจจงเนี่ยแปรออกจงนึกรู้พี่นึกรู้เพราะกับพี่ใจจงเนี่ยแปรออกព្រះម្ចាស់គឺជាទីសង្ឃឹមរបស់មនុស្សគ្រប់គ្រប់រូបពីព្រោះព្រះអង្គគឺជាឪពុករបស់មនុស្សគ្រប់គ្រប់រូបព្រះអង្គបានលះបង់អ្វីៗទាំងអស់ដើម្បីកូនរបស់ព្រះអង្គក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានរៀបចំផ្លូវសម្រាប់មនុស្សបានទទួលការសង្គ្រោះនៅពេលដែលមនុស្សបានទទួលការសង្គ្រោះមនុស្សបានត្រូវបានរាប់បញ្ចូលជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់ហើយយើងអាចហៅព្រះអង្គថាអាបាអោលោកពុកអោប៉ាពីព្រោះព្រះអង្គស្រឡាញ់លោកអ្នកបងប្អូនហើយនិងខ្ញុំដូចលោកអ្នកបងប្អូនហើយនិងខ្ញុំស្រឡាញ់កូនកូនរបស់យើងទាំងអស់គ្នាដែរព្រះបិតានៃយើងទាំងអស់គ្នា
ព្រះអង្គខ្វល់ខ្វាយពីសុខទុក្ខរបស់លោកអ្នកបងប្អូនទាំងអស់គ្នាប្រហែលជារដូវកាលកូវីដជារដូវកាលមួយដែលមានភាពតានតឹងស្ថានភាពមួយចំនួនធ្វើឲ្យយើងហាក់ដូចជាស្មុគស្មាញអ្វីដែលយើងក្រងដើម្បីនឹងធ្វើអត់បានរលូនដោយអ្វីដែលយើងក្រងអ្វីដែលយើងចង់អនុវត្តបែរជាអត់អាចអនុវត្តបាននៅថ្ងៃនេះខ្ញុំមានដំណឹងល្អមួយសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាថាព្រះអង្គគឺជាព្រះរបស់យើងទាំងអស់គ្នាដែលព្រះអង្គខ្វល់ខ្វាយពីសុខទុក្ខលោកអ្នកបងប្អូនហើយខ្ញុំជឿជាក់ថារដូវកាលនេះព្រះអង្គនឹងបំផ្លាស់បំប្រែស្ថានភាពផ្សេងៗនៅក្នុងព្រះគម្ពីរបានចែងថានៅក្នុងសភុរោមជំពូកទី8ខទី28យើងដឹងទៀតថាអ្វីៗទាំងអស់ផ្សំគ្នាឡើងដើម្បីឲ្យអស់អ្នកដែលស្រឡាញ់ព្រះជាម្ចាស់បានទទួលផលល្អគឺអ្នកដែលព្រះអង្គបានត្រាស់ហៅមកស្របតាមគម្រោងការរបស់ព្រះអង្គលោកអ្នកបងប្អូនហើយនឹងខ្ញុំជាមនុស្សដែលព្រះជាម្ចាស់ព្រះអង្គបានត្រាស់ហៅនៅព្រះគម្ពីរបានចែងថាព្រះអង្គជាអ្នកដែលប៉ះពាល់ព្រះអង្គជាអ្នកដែលធ្វើឲ្យចិត្តរបស់យើងបានរំជួលឡើងព្រះអង្គជាអ្នកដែលបង្ហាញទៅកាន់លោកអ្នកបងប្អូនហើយនឹងខ្ញុំថាព្រះអង្គពិតជាព្រះជាម្ចាស់ហើយជាព្រះដែលមានប្រជញ្ញគង់នៅហើយព្រះអង្គមានប្រាប់បន្ទូលថាព្រះអង្គជាអ្នកដែលត្រាស់ហៅលោកអ្នកបងប្អូននិងខ្ញុំមកដើម្បីឲ្យស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យយើងអនុវត្តតាមព្រះបន្ទូលរបស់ព្រះអង្គហើយយើងនឹងឃើញហេតុការណ៍ដ៏អស្ចារ្យស្របតាមព្រះបន្ទូលសន្យានោះយ៉ាងដូច្នោះមែនលោកអ្នកបងប្អូនទាំងអស់គ្នាទោះបីជាពេលខ្លះនៅក្នុងស្ថានភាពរបស់យើងមានពេលខ្លះដែលឡើងហើយមានពេលខ្លះក៏ចុះពេលទាំងអស់នោះមនុស្សអត់សូវជាសប្បាយជាមួយប្រមាណនេះជាពិសេសគឺនៅពេលដែលធ្លាក់ចុះក៏ប៉ុន្តែព្រះអង្គបានមានព្រះបន្ទូលសន្យាថាចេះព្រះអង្គនឹងបំផ្លាស់បំប្រែអាកិច្ចការដែលយើងធ្លាក់ចុះនោះស្ថានភាពដែលតានតឹងនោះស្ថានភាពដែលធ្វើឲ្យយើងស្មុគស្មាញនោះព្រះអង្គអាចបំផ្លាស់បំប្រែវាបានឲ្យក្លាយទៅជាផលល្អសម្រាប់អស់អ្នកដែលស្រឡាញ់ព្រះអង្គលោកអ្នកបងប្អូនដឹងទេអស់អ្នកដែលគោរពអស់អ្នកដែលស្រឡាញ់ព្រះអង្គនៅពេលដែលគេជួបស្ថានភាពដែលធ្លាក់ចុះនៅក្នុងជីវិតដឹងគេធ្វើម៉េចទេប្រសិនបើយើងមើលនៅក្នុងព្រះគម្ពីរទាំងមូលអស់អ្នកដែលជួបស្ថានភាពផ្សេងៗនៅក្នុងជីវិតរបស់ពួកគេមិនថាភាពខ្វះខាតមិនថាជំងឺមិនថាគ្រោះទុរភិក្ខមិនថាបញ្ហានៃការបៀតបៀនណាមួយនោះឡើយគ្រប់ពេលដែលគេជួបជាមួយស្ថានភាពនៃការធ្លាក់ចុះទាំងអស់នោះគេបែរមករកព្រះជាម្ចាស់គេវិលមករកព្រះអង្គគ្រានេះហើយជាគ្រាដែលយើងនិយាយថាខ្ញុំទុកចិត្តព្រះអង្គពេលខ្លះយើងនិយាយថាខ្ញុំទុកចិត្តព្រះអង្គខ្ញុំជឿព្រះអង្គក៏ប៉ុន្តែពេលដែលយើងនិយាយចឹងស្រួលនៅពេលដែលអត់មានបញ្ហាអ្វីទាំងអស់នៅពេលដែលអត់មានការធ្លាក់ចុះក៏ប៉ុន្តែពេលដែលយើងជួបទុកលំបាកជាពេលដែលយើងចាប់ដើមទទួលស្គាល់ថាពេលខ្លះពិបាកមែនទែនដើម្បីយើងទុកចិត្តព្រះអង្គពីព្រោះយើងត្រូវប្រើជំនឿដើម្បីទុកចិត្តព្រះអង្គពីព្រោះពេលដែលយើងជួបការលំបាកយើងចង់ដោះស្រាយទៅតាមចំណេះដឹងទៅតាមប្រាជ្ញាផ្ទាល់ខ្លួនរបស់យើងក៏ប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាពេលដែលកូនជួបទុកលំបាកព្រះអង្គគង់នៅជាមួយតាព្រះអង្គដើរជាមួយយើងតាព្រះអង្គមិនមែនជាអ្នកបណ្ដាលឲ្យយើងមានទុកលំបាកក៏ប៉ុន្តែព្រះអង្គបានជ្រាបថាពេលដែលយើងរស់ក្នុងជីវិតនៅលើផែនដីនេះយើងនឹងជួបទុកលំបាកជាពំខានក៏ប៉ុន្តែព្រះអង្គជាព្រះដ៏ស្មោះស្ម័គ្រនិងសុចរិតព្រះអង្គនឹងប្រទានឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំមានកម្លាំងអាចទ្រាំទ្របានហើយមានប្រាជ្ញាអាចចេញរួចអេមែនបើជឿសូមនិយាយថាអេមែននៅក្នុងសភុ2កូរិនថូសជំពូកទី1ខទី8ដល់ខទី10ខ្ញុំចង់អានជូនអត្ថបទកូពីខ្លីមួយនេះជូនលោកអ្នកបងប្អូនបងប្អូនអើយខ្ញុំចង់ឲ្យបងប្អូនជ្រាបយ៉ាងច្បាស់អំពីទុក្ខវេទនាដែលកើតមានឡើងដល់យើងនៅស្រុកអាស៊ីនេះយើងបានរងទុក្ខលំបាកខ្លាំងហួសពីកម្លាំងដែលយើងអាចទ្រាំទ្របានរហូតដល់យើងអស់សង្ឃឹមថានឹងរស់រានមានជីវិតតទៅមុខទៀតផងលោកប៉ូលគាត់ជាអ្នកដែលនិយាយនៅក្នុងអត្ថបទគម្ពីរមុនថាព្រះអង្គជាព្រះនឹងជួយយើងឲ្យមានកម្លាំងអាចទ្រាំទ្របាន
ហើយមានវិធីចេញរួចលោកអ្នកបងប្អូនជ្រាបទេគាត់មុននឹងគាត់អាចនិយាយពាក្យនេះបានណាមុនពេលដែលគាត់អាចធ្វើជាបន្ទាល់នៃពាក្យនេះបានណាមានរឿងរ៉ាវមួយចំនួនដែលបានកើតឡើងក្នុងជីវិតរបស់គាត់ហើយលោកអ្នកបងប្អូនស្ដាប់គាត់ថាមានរឿងរ៉ាវមួយចំនួនកើតមានឡើងទុកលំបាកមួយចំនួនកើតមានឡើងស្ទើរតែហួសពីកម្លាំងដែលអាចទ្រាំទ្របានទៅទៀតជួបរហូតដល់អស់សង្ឃឹមទុកលំបាកនោះធ្វើឲ្យគាត់អស់សង្ឃឹមរហូតដល់ថ្នាក់លែងចង់រស់នៅលោកអ្នកបងប្អូនប្រមាណអ្នកនៅថ្ងៃនេះដែលកំពុងជួបទុកលំបាកដែលកំពុងជួបបញ្ហាប្រហែលជាលោកអ្នកបងប្អូនឆ្លងកាត់សម្ពាធមួយចំនួនណាមួយសម្ពាធត្រូវបង់ថ្លៃផ្សេងផ្សេងប្រហែលជាយើងបណ្ដាក់ទុនលើអ្វីមួយយើងត្រូវការថវិកាហើយយើងត្រូវការថវិកានោះដូច្នេះយើងទៅរកពីអ្នកដទៃផ្សេងទៀតមកហើយយើងត្រូវមានបន្ទុកនៅក្នុងការបង់ប្រចាំខែលោកអ្នកបងប្អូនមួយចំនួនមានទីលំនៅឋានត្រូវបង់សម្រាប់ទីលំនៅឋានមកជួសបាយធ្វើដំណើរអាហារនិងកិច្ចការផ្សេងផ្សេងទៀតបន្ទុកទាំងអស់នេះពេលខ្លះយើងជួបប្រទះនៅក្នុងជីវិតរបស់យើងក្រុមហ៊ុនរបស់យើងត្រូវមានធ្វើយ៉ាងម៉េចឲ្យមានលំហូរសាច់ប្រាក់នៅក្នុងកម្រិតមួយដើម្បីឲ្យយើងអាចបង់ទៅដល់បុគ្គលិករបស់យើងបង់ទៅលើថ្លៃការជួលផ្សេងផ្សេងទាំងអស់នេះសុទ្ធសឹងតែជាបន្ទុកបន្ទុកមួយចំនួននៅពេលដែលយើងជួបប្រទះហើយជួបជាមួយនឹងស្ថានភាពពេលបច្ចុប្បន្ននេះទៀតយើងពេលខ្លះយើងមានអារម្មណ៍ថាតើខ្ញុំអាចរស់បានទៀតដែរឬក៏អត់តើខ្ញុំអាចទ្រាំបានទៀតដែរឬក៏អត់ខ្ញុំសូមជម្រាបទៅកាន់លោកអ្នកបងប្អូនថាចេះនៅថ្ងៃនេះលោកអ្នកបងប្អូនបានលើអត្ថបទកូពីដែលចេញពីសភៅ2 Corinthos ជាបទពិសោធន៍ផ្ទាល់របស់លោកប៉ូលដែលគាត់ជាសាវករបស់ព្រះអង្គជាអ្នកដែលបម្រើព្រះអង្គជាអ្នកដែលធ្វើកិច្ចការថ្វាយព្រះអង្គជាច្រើនគាត់ក៏មានបទពិសោធន៍ជួបទុក្ខលំបាករហូតដល់គាត់និយាយថាខ្ញុំស្ទើរតែទ្រាំលែងបានហើយធ្វើឲ្យខ្ញុំអស់សង្ឃឹមខ្ញុំស្ទើរតែអស់ជីវិតទៀតដោយសារទុក្ខលំបាកមួយនេះក៏ប៉ុន្តែខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់អត្ថបទកាពីបន្ទាប់យើងនៅក្នុងចិត្តថាគេនឹងដាក់ទោសយើងដល់ស្លាប់រឿងនេះកើតឡើងដើម្បីកុំឲ្យយើងពឹងអាងលើខ្លួនឯងគឺពឹងផ្អែកលើព្រះជាម្ចាស់ដែលប្រោះមនុស្សស្លាប់ឲ្យរស់ឡើងវិញលោកពូលក៏ជួបបញ្ហាផ្សេងផ្សេងការបៀតបៀនផ្សេងផ្សេងរហូតដល់គេអាចនឹងសម្លាប់គាត់បានទៀតព្រះគាត់និយាយថាយើងជួបទុក្ខលំបាកទាំងអស់នេះមែនយើងអត់អាចដោះស្រាយខ្លួនឯងមែនដោយសារយើងអត់អាចដោះស្រាយខ្លួនឯងនឹងហើយបានជាយើងត្រូវប្រទៀបខ្លួនទៅរកព្រះអង្គដោយសារយើងអត់អាចដោះស្រាយខ្លួនឯងនឹងហើយបានព្រះអង្គចាប់ផ្ដើមធ្វើការយើងទទួលស្គាល់ថាអូព្រះអង្គពិតជាបានជួយខ្ញុំមែនលោកពូលគាត់និយាយថាដើម្បីកុំឲ្យយើងពឹងអាងលើខ្លួនឯងប៉ុន្តែឲ្យយើងបានផ្អែកទៅលើព្រះជាម្ចាស់ដែលព្រះអង្គមានរាល់គ្រប់ទាំងសមត្ថភាពទាំងអស់ព្រះអង្គមានសមត្ថភាពរហូតដល់តែព្រះអង្គអាចធ្វើឲ្យមនុស្សស្លាប់រស់ឡើងវិញបានលោកពូលបានរំលឹកអំពីកិច្ចការដែលព្រះគ្រីស្ទព្រះអង្គអាចធ្វើបានទៅកាន់បងប្អូននៅក្នុងទីក្រុង Corinthos នៅថ្ងៃនេះខ្ញុំចង់រំលឹកលោកអ្នកបងប្អូនដែលជាអ្នករួមជំនឿនៅក្នុងព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះជាណាចក្រកម្ពុជាទាំងមូលនិងលោកអ្នកបងប្អូននៅប្រទេសណាផ្សេងទៀតដែលបានស្ដាប់សំឡេងខ្ញុំនៅថ្ងៃនេះខ្ញុំសូមរំលឹកលោកអ្នកបងប្អូនទាំងអស់គ្នាថាចូលពឹងផ្អែកលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទពីព្រោះព្រះអង្គមានរាល់គ្រប់ទាំងសមត្ថភាពដើម្បីបំផ្លាស់បំប្រែស្ថានភាពណាក៏ដោយនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនហើយនិងខ្ញុំដើម្បីកុំឲ្យយើងអាចនិយាយថាខ្ញុំអាចធ្វើបានទាំងអស់មានគ្រាមួយចំនួនយើងអាចធ្វើបានទេដោយសារយើងពឹងផ្អែកលើសមត្ថភាពរបស់យើងតែថ្ងៃនេះចូលពឹងផ្អែកលើសមត្ថភាពរបស់ព្រះជាម្ចាស់វិញអេមែននៅក្នុងអត្ថបទគម្ពីរបានចែងថាចេះខទី10ព្រះអង្គបានរំដោះយើងឲ្យរួចផុតពីសេចក្តីស្លាប់ដ៏សែនវេទនានេះលោកពូលបានរំលឹកបងប្អូននៅក្នុងទីក្រុង Corinthos មួយទៀតថាព្រះអង្គបានរំដោះយើងឲ្យរួចផុតពីសេចក្តីស្លាប់អន្តរាយអស់កលជានិច្ចហើយជាសេចក្តីស្លាប់ដែលវេទនាជាទីបំផុតជាសេចក្តីស្លាប់ដែលនៅពេលដែលយើងស្លាប់ចាកចេញពីផែនដីនេះរូបកាយយើងស្លាប់ទៅវិញ្ញាណយើងបែកចេញពីព្រះជាម្ចាស់រស់នៅក្នុងបឹងភ្លើងជាកលែងដែលឆេះអស់កលជានិច្ចជាកលែងដែលវេទនាជាទីបំផុតលោកពូបាននិយាយថាព្រះអង្គបានសង្គ្រោះយើងឲ្យរួចផុតពីកលែងនឹងហើយ
បន្តមកទៀតនិយាយទៀតថាចេះហើយព្រះអង្គក៏នឹងរំដោះយើងតទៅមុខទៀតដែរលោកអ្នកបងប្អូនអស់គ្នាលោកពោបាននិយាយថាព្រះអង្គបានរំដោះយើងឲ្យរួចផុតពីទុក្ខវេទនាដល់លំបាកបំផុតហើយព្រះអង្គបានសង្គ្រោះលោកអ្នកបងប្អូនហើយនឹងខ្ញុំរួចផុតពីនឹមនៃអំពើបាបហើយព្រះអង្គបានសង្គ្រោះលោកអ្នកបងប្អូនហើយនឹងខ្ញុំដើម្បីឲ្យយើងអាចរស់នៅស្របតាមព្រះបន្ទូលសន្យារបស់ព្រះអង្គទទួលលទ្ធផលនៃព្រះបន្ទូលសន្យារបស់ព្រះអង្គឲ្យយើងអាចរស់នៅក្រោមការដឹកនាំក្រោមការណែនាំក្រោមការការពារនៃព្រះវិញ្ញាណដ៏វិសុទ្ធខណៈពេលដែលយើងកំពុងតែមានជីវិតរស់នៅលើផែនដីនេះលោកពោលគាត់និយាយថាបើព្រះអង្គបានធ្វើកិច្ចការនោះហើយពីថ្ងៃនេះតទៅព្រះអង្គក៏នឹងរំដោះយើងរួចឲ្យរួចផុតដែរខ្ញុំសូមជម្រាបលោកអ្នកបងប្អូនទាំងអស់គ្នាថាព្រះអង្គបានសង្គ្រោះយើងបើព្រះអង្គបានស្រឡាញ់យើងយ៉ាងនឹងទៅហើយតើមានកិច្ចការណាខ្លះដែលព្រះអង្គមិនគប់បហាតីដើម្បីជួយលោកអ្នកបងប្អូនហើយនឹងខ្ញុំឆ្លងកាត់ទុក្ខលំបាកដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំកំពុងតែប្រឈមតើមានទុក្ខលំបាកណាខ្លះលោកពោលគាត់ប្រាប់ថាបញ្ហាដែលខ្ញុំកំពុងតែជួបនេះធ្វើឲ្យខ្ញុំបាក់ទឹកចិត្តធ្វើឲ្យខ្ញុំអស់សង្ឃឹមរហូតដល់ខ្ញុំលែងចង់រស់នៅតទៅទៀតក៏ប៉ុន្តែព្រះអង្គនឹងជួយខ្ញុំឲ្យរស់តទៅមុខទៅទៀតព្រះអង្គនឹងជួយខ្ញុំព្រះអង្គនឹងរំដោះខ្ញុំព្រះអង្គនឹងជួយខ្ញុំឲ្យយកឈ្នះស្ថានភាពរបស់ខ្ញុំពីឥឡូវនេះដែលខ្ញុំកំពុងតែប្រឈមដើម្បីខ្ញុំអាចរស់នៅតទៅមុខទៀតក៏តទៀតថាចេះពិតមែនហើយយើងមានសង្ឃឹមថាព្រះអង្គនឹងរំដោះយើងទៀតជាមិនខានខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឃើញកិច្ចការ3យ៉ាងនៅកន្លែងនេះលោកពូននិយាយថាព្រះអង្គបានរំដោះខ្ញុំឲ្យរួចផុតពីទុក្ខវេទនាជាទីបំផុតពីអតីតកាលមានន័យថាព្រះអង្គដោះស្រាយយើងរួចហើយមកដល់បច្ចុប្បន្នកាលនេះស្អីគេដែលខ្ញុំកំពុងតែជួបប្រទះស្អីគេដែលលោកអ្នកបងប្អូនកំពុងតែជួបប្រទះលោកពោលគាត់បាននិយាយនៅពេលបច្ចុប្បន្ននៅសម័យនោះគាត់និយាយថាបើព្រះអង្គដោះស្រាយពីកិច្ចការពីអតីតកាលព្រះអង្គប្រកាសជាជួយខ្ញុំពីបច្ចុប្បន្នកាលនេះដែរដើម្បីឲ្យខ្ញុំអាចទៅអនាគតកាលបន្ទាប់មកគាត់បញ្ជាក់នៅឃ្លាមុខថាពិតមែនហើយយើងសង្ឃឹមថាព្រះអង្គនឹងរំដោះយើងថែមទៀតអនាគតកាលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនគិតចេះមិនថាលោកអ្នកបងប្អូនឆ្លងកាត់ទុក្ខលំបាកប្រភេទណានៅក្នុងជីវិតខ្ញុំសូមលោកអ្នកបងប្អូនទុកចិត្តលើព្រះអង្គនៅក្នុងគ្រប់ជំហានដែលលោកអ្នកបងប្អូនកំពុងតែឈានពីព្រោះព្រះអង្គបានសង្គ្រោះលោកអ្នកបងប្អូនរួចរាល់អស់ហើយហើយព្រះអង្គក៏កំពុងតែជួយលោកអ្នកបងប្អូនហើយព្រះអង្គក៏មានគម្រោងដើម្បីនឹងជួយលោកអ្នកបងប្អូននៅថ្ងៃអនាគតទៅទៀតនេះជាព្រះបន្ទូលដែលព្រះអង្គបានទុកឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំស្ដាប់ដើម្បីឲ្យយើងមានសេចក្តីសង្ឃឹមជានិច្ចដើម្បីឲ្យយើងរស់នៅដោយពឹងអាងលើព្រះអង្គជានិច្ចអេមែនខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូនក្នុងពេលបន្តិចទៀតនៅក្នុងសភុទ្ធនុតំកើងជំពូកទី23ខទី1ព្រះអង្គម្ចាស់ជាគង្វាលខ្ញុំខ្ញុំនឹងមិនខ្វះអ្វីសោះឡើយខ្ញុំសូមឲ្យលោកអ្នកបងប្អូនប្រកាសពាក្យនេះឥឡូវនេះថាព្រះអង្គម្ចាស់ជាគង្វាលខ្ញុំខ្ញុំនឹងមិនខ្វះអ្វីសោះឡើយអេមែនប្រកាសពាក្យនេះនៅក្នុងជីវិតរបស់យើងប្រាប់មកកាន់ខ្លួនឯងយើងថាព្រះអង្គជាអ្នកគង្វាលខ្ញុំព្រះអង្គនឹងដឹកនាំខ្ញុំនាពេលបច្ចុប្បន្ននេះដើម្បីឆ្ពោះទៅកាន់អនាគតកាលទុក្ខវេទនាប្រភេទណាក៏ដោយព្រះអង្គនឹងឲ្យខ្ញុំអាចទ្រាំទ្របានហើយឲ្យខ្ញុំមានប្រាជ្ញាដើម្បីចេញរួចអេមែននៅក្នុង1ពេត្រុសជំពូកទី4ខទី12និងខទី13បងប្អូនជាទីស្រឡាញ់អើយចំពោះទុក្ខលំបាកដ៏ខ្លាំងដែលកើតមានដើម្បីលុតដំបងប្អូននោះសូមកុំងឿឆ្ងល់ដោយគិតថាព្រឹត្តិការណ៍អ្វីមួយដ៏ចម្លែកឡើយផ្ទុយទៅវិញចូលមានចិត្តរីករាយឡើងព្រោះបងប្អូនបានរងទុក្ខលំបាកផ្សេងៗរួមជាមួយព្រះគ្រីស្ទបងប្អូនមុខជាមានអំណរសប្បាយយ៉ាងខ្លាំងនៅពេលព្រះអង្គបង្ហាញសេរីរុងរឿងរបស់ព្រះអង្គអត្ថបទគម្ពីរនេះចង់ប្រាប់ថាចេះនៅពេលដែលយើងឆ្លងកាត់ទុក្ខលំបាកគុំបារម្ភខ្លាំងពេក
ีព្រោះព្រះអង្គគង់នៅជាមួយទោះបីជាយើងរួមទុកមែនប៉ុន្តែព្រះអង្គក៏មករួមទុកជាមួយនឹងយើងដែរទោះបីយើងជួបការលំបាកមែនប៉ុន្តែព្រះអង្គក៏រួមការលំបាកនោះជាមួយយើងដែរអត្ថបទគម្ពីរនេះប្រាប់ថាយើងមុខជាមានអំណរសប្បាយយ៉ាងខ្លាំងនៅពេលដែលព្រះអង្គបង្ហាញសេរីរុងរឿងរបស់ព្រះអង្គពេលយើងជួបទុកលំបាកខ្លាំងប៉ុណ្ណាយើងជួបទុកវេទនាប៉ុណ្ណានៅពេលដែលព្រះអង្គធ្វើការអស្ចារ្យនៅក្នុងជីវិតលោកអ្នកបងប្អូននៅពេលដែលព្រះអង្គដឹកនាំលោកអ្នកបងប្អូនចេញពីបច្ចុប្បន្នឆ្ពោះមកកាន់អនាគតចេញពីឧបសគ្គរបស់យើងចូលមកកាន់អនាគតនោះលោកអ្នកបងប្អូននឹងអរសប្បាយនោះលោកអ្នកបងប្អូនប្រកាសជាដឹងថាព្រះអង្គពិតជាបានបង្ហាញការអស្ចារ្យមែនព្រះអង្គពិតជាបានធ្វើកិច្ចការនេះជំនួសខ្ញុំមែននឹងជាសេរីរុងរឿងរបស់ព្រះអង្គនឹងជាកិត្តិយសរបស់ព្រះអង្គដោយសារព្រះអង្គបានជួយលោកអ្នកបងប្អូនហើយនឹងខ្ញុំហើយក្នុងព្រះគម្ពីរបានប្រាប់ថាព្រះអង្គគាត់ប្រហារតីធ្វើកិច្ចការនេះព្រះអង្គគាត់ប្រហារតីជួយខ្ញុំសូមប្រាប់លោកអ្នកបងប្អូនអស់គ្នាថាកុំអោយនរណាម្នាក់ឬមួយគំនិតណាមួយគំនិតខុសឆ្គងណាមួយដែលចូលមកក្នុងខួរក្បាលយើងហើយនិយាយថាព្រះអង្គមិនខ្វល់ពីខ្ញុំព្រះអង្គមិនស្រឡាញ់ខ្ញុំព្រះអង្គមិនអាចជួយខ្ញុំបានពាក្យទាំងអស់នេះសុទ្ធសឹងតែជាពាក្យកុហកហើយមិនមែនជាការពិតពីព្រោះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គក៏ប្រហារតីដើម្បីជួយយើងទុកបីឆ្លងកាត់ទុកលំបាកព្រះអង្គនឹងបង្ហាញសេរីរុងរឿងរបស់ព្រះអង្គមានន័យថាព្រះអង្គនឹងបង្ហាញអំណាចជាស្ដារបស់ព្រះអង្គដើម្បីរំដោះលោកអ្នកបងប្អូនដើម្បីជួយលោកអ្នកបងប្អូនទាំងអស់គ្នាអេមែននៅក្នុងម៉ាថាយជំពូកទី6ជាអត្ថបទគម្ពីរដែលបានបង្រៀនពួកសិស្សរបស់ព្រះអង្គឲ្យចេះអធិដ្ឋាននៅពេលលោកអ្នកបងប្អូនជួបទុកលំបាកនៅក្នុងជីវិតស្អីគេដែលលោកអ្នកបងប្អូនត្រូវធ្វើក្នុងព្រះគម្ពីរបានចែងថាអធិដ្ឋានហើយឲ្យយើងអធិដ្ឋានទូលទៅកាន់ព្រះអង្គជារៀងរាល់ថ្ងៃអេមែននៅក្នុងខទី11បានចែងថាសូមប្រទានអាហារដែលយើងត្រូវការប្រចាំថ្ងៃនេះព្រះគម្ពីរបរៀនយើងថាពេលយើងជួបទុកលំបាកណាក៏ដោយយើងមានការខ្វះខាតយ៉ាងណាក៏ដោយទូលសូមព្រះអង្គសម្រាប់ថ្ងៃនេះនេះសបញ្ជាក់ប្រាប់ថាព្រះអង្គគាត់ប្រហាទៅឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំអធិដ្ឋានទៅកាន់ព្រះអង្គជារៀងរាល់ថ្ងៃយើងជួបទុកលំបាកយើងនិយាយទៅកាន់ព្រះអង្គជារៀងរាល់ថ្ងៃអេមែនព្រះអង្គអាចបានបង្រៀនយើងប្រាប់ថាឲ្យទូលសូមព្រះអង្គសម្រាប់អាហារសម្រាប់សប្តាហ៍នេះឬទូលសូមព្រះអង្គសម្រាប់អាហារសម្រាប់ខែនេះអត់ទេសម្រាប់ថ្ងៃនេះរឿងថ្ងៃស្អែកចាំគិតថ្ងៃស្អែកក៏ប៉ុន្តែព្រះអង្គគាត់ប្រហារតីព្រះអង្គខ្វល់ខ្វាយពីសុខទុក្ខលោកអ្នកបងប្អូននៅថ្ងៃនេះថ្ងៃនេះម៉ោងនេះលោកអ្នកបងប្អូនកំពុងទទួលលោកអ្នកបងប្អូនកំពុងប្រទះបញ្ហាអ្វីនិយាយទៅកាន់ព្រះអង្គទូលសូមទៅកាន់ព្រះអង្គប្រហែលជាលោកអ្នកបងប្អូននិយាយមួយបងប្រហែលជាលោកអ្នកបងប្អូនមួយចំនួនទៀតនិយាយថាប៉ុន្តែលោកគ្រូខ្ញុំអត់មានបញ្ហាទាំងអស់ជីវិតខ្ញុំទោះបីជាក្នុងស្ថានភាពតានតឹងនេះក៏ខ្ញុំមានភាពសុខសប្បាយដែរខ្ញុំសូមអានអត្ថបទកាពីមួយទៀតក្នុងខទី13ជាពាក្យដដែលដែលព្រះអង្គបានបង្រៀនពួកសិស្សរបស់ព្រះអង្គហើយខ្ញុំជឿជាក់ថាពាក្យនេះក៏ដើម្បីបង្រៀនលោកអ្នកបងប្អូនហើយនឹងខ្ញុំសូមគុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការល្បួងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចផុតពីមារកំណាចត្បិតព្រះអង្គគ្រងរាជព្រះអង្គមានឫទ្ធានុភាពនិងសិរីរុងរឿងអស់កលជាអង្វែងតទៅអេមែនលោកអ្នកបងប្អូនជ្រាបទេថាទោះបីជាក្នុងស្ថានភាពមួយចំនួនដែលយើងមើលទៅហាក់ដូចជាអត់មានអ្វីដែលមករំខានយើងក៏ប៉ុន្តែព្រះអង្គគាត់ប្រហាទៅឲ្យយើងម្នាក់ៗនៅប្រុងស្មារតីជានិច្ចប្រយ័ត្នក្រែងលោយើងធ្លាក់ចូលទៅក្នុងសេចក្តីល្បួងរបស់មារខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាចូលអធិដ្ឋានឥតឈប់ឈរហើយទុកចិត្តព្រះអង្គនៅក្នុងគ្រប់កលៈទេសៈនៃជីវិតរបស់លោកអ្នកបងប្អូនហើយនិងខ្ញុំមិនថាយើងឆ្លងកាត់អ្វីក៏ដោយសូមចាំព្រះអង្គបានជួយយើងពីអតីតកាលរំដោះយើងឲ្យរួចផុតពីនឹមនៃអំពើបាបហើយពីបណ្ដាសានៃអំពើបាបហើយបើព្រះអង្គធ្វើកិច្ចការនោះពីអតីតកាលរួចហើយពេលបច្ចុប្បន្នកាលនេះព្រះអង្គក៏នឹងជួយលោកអ្នកបងប្អូនហើយនឹងខ្ញុំដែរហើយបើព្រះអង្គនឹងជួយយើងលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅក្នុងបច្ចុប្បន្នកាលនេះព្រះអង្គក៏នឹងជួយយើងនៅពេលអនាគតកាលដែរដូច្នេះបើព្រះអង្គជួយលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គសង្គ្រោះយើងរួចផុតពីអំពើបាបពីពេលអតីតកាលរួចទៅហើយហើយពេលបច្ចុប្បន្នកាលនេះព្រះអង្គក៏គង់នៅជាមួយយើងត្រៀមដើម្បីជួយយើង
อนาคตก็พระองค์เตรียมដើម្បីនឹងជួយយើងទៀតតើស្អីគេដែលនឹងបញ្ឈប់យើងនៅក្នុងការដែលទៅមុខតើស្អីគេដែលអាចបំបាក់ទំនុកចិត្តលោកអ្នកបងប្អូនហើយនឹងខ្ញុំបានតោះសូមរួមចិត្តទាំងអស់គ្នានៅក្នុងការអធិដ្ឋានហើយយើងប្រកាសអំពីសេចក្តីសង្ឃឹមរបស់យើងនាពេលបច្ចុប្បន្ននេះទៅអនាគតកាលអេមែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបិតានេះទូបង្គំព្រះម្ចាស់ហើយគុណសូមអរព្រគុណទ្រង់ព្រះម្ចាស់សម្រាប់បងប្អូនរបស់កូនព្រះម្ចាស់ហើយដែលបានស្ដាប់ឮពាក្យនេះព្រះម្ចាស់ដែលបានចូលរួមអធិដ្ឋានជាមួយកូននៅថ្ងៃនេះព្រះម្ចាស់ហើយគុណប្រកាសព្រះម្ចាស់ថាមិនថាទុកលំបាកអ្វីមិនថាជួបស្ថានភាពបែបណានោះឡើយបិតានេះទូបង្គំព្រះម្ចាស់គុណទូសូមព្រះអង្គសម្រាប់អាហារប្រចាំថ្ងៃដែលគាត់ត្រូវការធនធានថវិកាដែលគាត់ត្រូវការដើម្បីដំណើរការអង្គភាពរបស់គាត់ដើម្បីដំណើរការអាជីវកម្មរបស់គាត់ព្រះម្ចាស់ហើយបិតានេះទូបង្គំព្រះម្ចាស់ព្រះអង្គគឺជាព្រះនៃសេចក្តីសង្ឃឹមព្រះមានព្រះបន្ទូលថាយើងអាចរស់នៅដោយពឹងអាងលើព្រះអង្គបានយើងអាចរស់នៅដោយពោពេញទៅដោយសេចក្តីសង្ឃឹមដែលមកពីព្រះអង្គបានព្រះម្ចាស់បិតានេះទូបង្គំគុណអធិដ្ឋានឲ្យគុណប្រកាសអំពីសេចក្តីសង្ឃឹមនេះនៅលើបងប្អូនរបស់កូនទាំងអស់គ្នាដែលនិយាយហើយប្រកាសថាអេមែនស្របតាមព្រះបន្ទូលសន្យារបស់ព្រះអង្គព្រះម្ចាស់ហើយបិតានេះទូបង្គំគុណអរព្រគុណទ្រង់ហើយគុណប្រកាសថាកូនទាំងអស់គ្នាជាមនុស្សដែលមានសេរីភាពកូនទាំងអស់គ្នាជាមនុស្សដែលរស់នៅប្រកបទៅដោយសេចក្តីសង្ឃឹមពីព្រោះកូនបានផ្ញើសេចក្តីទុកចិត្តរបស់កូនទាំងស្រុងទៅកាន់ព្រះអង្គដែលជាព្រះលើអស់ទាំងព្រះដែលជាស្ដេចលើអស់ទាំងស្ដេចព្រះនាមរបស់ព្រះអង្គខ្ពស់លើអស់ទាំងនាមផងព្រះម្ចាស់ហើយព្រះនាមរបស់ព្រះអង្គជានាមដែលពោពេញទៅដោយឫទ្ធានុភាពគឺព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមព្រះអង្គប្រទានពរឲ្យកុំភ្លេចការពារខ្លួនប្រុងប្រយ័ត្នជាមួយនឹងស្ថានភាពនានាឬក៏ទៅទីកន្លែងផ្សេងៗហើយអនុវត្ត3គុំ3ការពារស្របតាមការណែនាំរបស់រាជរដ្ឋាភិបាលហើយជួបគ្នានៅសប្តាហ៍ក្រោយតាមរយៈវេនថ្វាយបង្គំអនឡាញសូមព្រះអង្គប្រទានពរសូមជម្រាបសួរលោកអ្នកបងប្អូនក្រុមជំនុំជីវិតថ្មីទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ណែនាំលោកអ្នកបងប្អូនទាំងអស់គ្នាអំពីរបៀបដែលលោកអ្នកបងប្អូនទាំងអស់គ្នាអាចថ្វាយដង្វាយមកកាន់ក្រុមជំនុំជីវិតថ្មីបានសម្រាប់រដូវកាលនៃការរីករាលដាលនៃជំងឺ Covid-19 ក្រុមជំនុំជីវិតថ្មីផ្អាកនៃការជួបជុំគ្នាមួយរយៈដើម្បីការពារសុខភាពរក្សាលោកអ្នកបងប្អូនអ្នកគ្នាឲ្យមានសុខភាពជៀសវាងការឆ្លងរីករាលដាលនៃជំងឺ Covid-19 នេះអញ្ចឹងយើងមានវិធីមួយចំនួនដែលអនុញ្ញាតឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាអាចថ្វាយដង្វាយមកកាន់ក្រុមជំនុំជីវិតថ្មីបានវិធីទី1គឺលោកអ្នកបងប្អូនទាំងអស់គ្នាអាចអញ្ជើញមកកាន់ការិយាល័យរបស់ក្រុមជំនុំជីវិតថ្មីដែលមានទីតាំងស្ថិតនៅផ្សារសឹងមន្តីថ្មីជាន់ទី2វិធីទី2លោកអ្នកបងប្អូនទាំងអស់គ្នាអាចថ្វាយដង្វាយតាមរយៈអនឡាញប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានទូរស័ព្ទ smartphone លោកអ្នកបងប្អូនទាំងអស់គ្នាអាច download app នៃធនាគារមួយចំនួនទី1គឺធនាគារ ABA និងតាមរយៈ Acilida តនចិត្តនេះជារបៀបដែលលោកអ្នកបងប្អូនអាចថ្វាយដង្វាយមកកាន់ក្រុមជំនុំជីវិតថ្មីបានតាមរយៈ ABA app mobile ដោយលោកអ្នកគ្រាន់តែចុចនៅលើ ABA app mobile នៅលើទូរស័ព្ទដៃរបស់លោកអ្នកបងប្អូនបន្ទាប់មកចុចនៅលើ transfer រួចហើយចុចនៅលើTransfer to any ABA account. បន្ទាប់មកនៅកន្លែងនេះលោកអ្នកវាយលេខគណនីរបស់ធនាគារ ABA របស់ក្រុមជំនុំជម្រះថ្មីដែលមានលេខ000780201ហើយលោកអ្នកក៏អាចមើលឃើញនៅលើអេក្រង់នេះច្បាស់ជាងបន្ទាប់មកនៅកន្លែងនេះលោកអ្នកដាក់ចំនួនទឹកប្រាក់ដែលលោកអ្នកចង់ថ្វាយឧទាហរណ៍ចំនួន10ដុល្លារហើយនៅកន្លែង remark នេះគឺលោកអ្នកសរសេរចូលបើសិនបើជាដង្វាយ 10% លោកអ្នកសរសេរដង្វាយ 10% បើសិនបើជាដង្វាយបង្កបង្កើនផលលោកអ្នកសរសេរនៅក្នុងនេះដាក់ថាដង្វាយបង្កបង្កើនផលគឺឲ្យគ្រាន់តែចុច transfer ជាការស្រេចនេះជារបៀបមួយទៀតដែលលោកអ្នកបងប្អូនអាចថ្វាយដង្វាយមកកាន់ក្រុមជំនុំជម្រះថ្មីបានតាមរយៈ app Acilida តនចិត្តដែលគ្រាន់តែចុចនៅលើ app តនចិត្តបន្ទាប់មកលោកអ្នកបងប្អូនចុចលើពាក្យថា transfer នៅត្រង់កន្លែងនេះសូមជ្រើសរើសយកថា to mobile number តនចិត្តហើយកន្លែងនេះលោកអ្នកបងប្អូនអាចជ្រើសរើសជាលុយដុល្លារក៏បានជាលុយខ្មែរក៏បានអញ្ចឹងខ្ញុំជ្រើសរើសយកជាលុយដុល្លាររួចហើយនៅត្រង់កន្លែងនេះពាក្យថា to គឺដាក់លេខគណនីរបស់ក្រុមជំនុំជីវិតថ្មីដែលមានលេខ092957065កន្លែងនេះគឺជាចំនួនទឹកប្រាក់ដែលលោកអ្នកបងប្អូនចង់ថ្វាយឧទាហរណ៍ខ្ញុំដាក់10ដុល្លារលោកអ្នក scroll ចុះក្រោមបន្តិចនឹងឃើញពាក្យថា purpose អញ្ចឹងប្រសិនបើលោកអ្នកបងប្អូនថ្វាយដង្វាយ 10% សូមសរសេរថាដង្វាយ 10% ប្រសិនបើជាដង្វាយបង្កបង្កើនផលសូមសរសេរថាដង្វាយបង្កបង្កើនផលបន្ទាប់មកចុច OK
ជាការស្រេចសូមអរគុណលោកអ្នកបងប្អូនទាំងអស់គ្នាដែលនៅតែបន្តស្មោះត្រង់ថ្វាយនឹងវាយមកកាន់ព្រះនាមព្រះជាម្ចាស់សូមព្រះជាម្ចាស់ប្រទានពរប្រសិនបើលោកអ្នកបងប្អូនមានចម្ងល់តាក់ទងនឹងការថ្វាយនឹងវាយសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់នេះសូមអរគុណ